បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនបាទវេយ្យាករទាំងអស់គ្នាថ្ងៃនេះខ្ញុំបានចំណុចវេយ្យាករមួយពាក់ព័ន្ធទៅនឹងការប្រើប្រាស់ពាក្យថា make បាទពាក្យថា make make វាមានបាទ5ចំណុចណាដែលយើងអាចបាទប្រើ make ជាមួយដូចជា object to object complement ហើយនឹងobject បូកជាមួយនឹង complement ហើយមួយទៀតនោះគឺ object បូកនឹង infinitive without to អញ្ចឹងខ្ញុំនឹងបញ្យល់បងប្អូនទាំងអស់គ្នាព្រមទាំងមានឧទាហរណ៍មួយចំនួនខ្លះខ្លោអំពីការប្រើប្រាស់ពាក្យ make នឹងឯងបាទបាទពាក្យ make បូកជាមួយនឹង object object ជាបកប្រែថាកម្មបត់អូខេកម្មបត់ឧទាហរណ៍ថា make this table អីអញ្ចឹងហ៎អានេះគឺជាកម្មបត់ហើយ disable នេះយើងអាចហៅវាថា noun phrase ក៏បានដែរអូខេបាទបង្កើតតុកបាទឬក៏ធ្វើតុកបាទទៅពេល make book និង to object មានន័យដូចជាបើឧទាហរណ៍នេះមើលឧទាហរណ៍មក make me disable make me disable អូខេអញ្ចឹង to object អាណា to object me គឺជា object មួយ disable គឺជា object មួយអញ្ចឹងមានថាកម្មបត់ពីរប៉ុន្តែបើហៅឲ្យចំមែនតែនទៅ me គេហៅវាថាជា indirect object disable គេហៅថា direct object អូខេបាទមួយទៀត make bone complement complement ក៏ជាកម្មបត់ដែរបាទcompliment ក៏ជាកម្មបត់ដែរឧទាហរណ៍ថា make a nice break អូខេ make a nice break ក៏ប៉ុន្តែគាត់ថា compliment វាគឺជាពាក្យមួយដែលគួរប្រើណាបាទគួរប្រើជា object object មានថាកម្មបត់បាទបើ compliment វាអាចជាបាទបន្ទាប់ពី make នឹងវាអាចជាជាគេជា noun អូខេឬក៏ជាគុណណានាមអូខេអាហ្នឹង compliment បាទ make a night break បាទប្រែជាឬក្លាយជាការកំសាន្តឬការសម្រាកដ៏អស្ចារ្យគេយើងបកអញ្ចឹងមកមួយទៀត object បូកនឹង compliment ដែរ sorry បាទ objectmake bone នឹង object bone compliment ឧទាហរណ៍ថា made me sad បាទធ្វើខ្ញុំក្រៀមក្រំឬក៏ធ្វើខ្ញុំកើតទុក្ខអញ្ចឹងទៅអញ្ចឹង object អាមួយណាបាទអាពាក្យ me ហ្នឹងគេហៅថា object ហើយចំមែនតែនគឺគេហៅវាថាជា indirect object ហើយពាក្យថា sad នេះគេហៅថា compliment ហើយពីព្រោះវាជា adjective បាទ adjectiveមួយទៀតពាក្យថា make បូកនឹង object បូកជាមួយនឹង infinitive without to បាទ infinitive without to បងប្អូនអាចស្គាល់ណា infinitive ដូចជាពាក្យ go ពាក្យកិរិយាសព្ទដើមអីហ្នឹងគេហៅថា infinitive ហើយបាទ made me cry បាទ make me cry ធ្វើខ្ញុំយំអូខេអញ្ចឹងយើងអាចដាក់ថា make me to cry ទេបាទឥឡូវឧទាហរណ៍នេះចំណុចនេះ
សៅ make this step this this year បាទលោកសៅនេះបានបាទសៅបកកើតឬក៏ធ្វើកើតអីនេះអូខេអញ្ចឹងអានេះវា make បូកនឹង object បាទ object គឺ this year សៅ made me this year អញ្ចឹង made បូកជាមួយនឹង to object អាមីនេះគេហៅថា indirect object this year គឺហៅថា direct objectA week in Angkor Wat would make so interesting. បាទមួយសប្តាហ៍នៅ Angkor Wat នៅប្រាសាទ Angkor Wat ហ្នឹងបាទបានជាគេអាចធ្វើឲ្យក៏បានអាវុធនេះវាអាចជាបង្ហាញពីអតីតកាលបាទវុធមើលពាក្យ will គេខ្លាចជាគេការចាប់អារម្មណ៍ខ្លាំងណាស់គួរចាប់អារម្មណ៍ពេលតែអញ្ចឹងទៅ make so interesting ណាបាទអញ្ចឹងអានេះ make បូកជាមួយនឹង compliment គឺ so interesting the music makes me sad អញ្ចឹង make បូកជាមួយនឹង object បូកជាមួយនឹង compliment me គឺជា indirect object sad នេះគឺ compliment ហ្នឹងឯង love makes me cryស្នេហាធ្វើឲ្យខ្ញុំយំបាទស្នេហាធ្វើឲ្យខ្ញុំយំអញ្ចឹង make បូកជាមួយនឹង me បូកជាមួយនឹង infinitive without to អូខេបាទអូខេហើយប្រពន្ធនឹងចោះចំពោះការទស្សនាហើយខ្ញុំចង់លើកឡើងបាទចំណុចមួយពាក់ព័ន្ធទៅនឹង channel ខ្ញុំហ្នឹងណាខ្ញុំចង់ឲ្យបងប្អូនបានតិចពាក់ព័ន្ធទៅនឹង channel មួយនេះបើសិនបើគិតថាវាមានប្រយោជន៍អូខេសម្រាប់បងប្អូនទាំងគ្នានៅក្នុងការសិក្សាភាសាអង់គ្លេសទាំងវេយ្យាករណ៍ទាំងបកប្រែកាសែតឬក៏អីផ្សេងផ្សេងទៀតណាបើសិនបើគិតថាមានប្រយោជន៍បងប្អូនជួយ support ឬគ្រប់គ្រង channel មួយហ្នឹងពីព្រោះខ្ញុំអាចនឹងដក clear មួយរយៈវាសារតែរាល់ថ្ងៃវាខ្វះថវិកាអញ្ចឹងចង់ឲ្យបងប្អូនគិតឲ្យចំណុចនេះបន្តិចចង់ឲ្យបងប្អូនចូលរួមបាទទាំងអស់គ្នាតាមបាទកម្លាំងសទ្ធារបស់បងប្អូនអញ្ចឹងជួយ support channel មួយនឹងផងបាទខ្ញុំអត់ដឹងថាចង់និយាយធ្វើម៉េចបងប្អូនចូលក៏ប៉ុន្តែបងប្អូនអាចគិតបន្តិចតាមចំណុចនេះគាត់នឹងនិយាយប្រាប់ហ្នឹងព្រោះឥឡូវវាខ្ញុំពិបាកដែរហើយបាទអូខេប្រាប់ហ្នឹងចុះចំពោះការទស្សនាតាមតូតទៅបាទ